មុខរាជរដ្ឋាភិបាលថាមានទស្សនៈ3ប្រភេទជំវិញកិច្ចសហប្រតិបត្តិការ CLV DTA សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានសង្កេតឃើញថាក្រោយមានការផ្ទុះការតវ៉ាជំវិញសំណុំរឿងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍន៍ត្រីកោណកម្ពុជាឡាវវៀតណាមហៅកាត់ CLV DTA បានជំរុញឲ្យមានមន្ទិលសង្ស័យចំពោះគ្នាទៅវិញទៅមកក្នុងរឿងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍន៍ត្រីកោណនេះមានទាំងអ្នកដែលមានទស្សនៈស្របនិងមិនស្របសុទ្ធសឹងតែជាកូនខ្មែរចំពោះទស្សនៈយល់ឃើញខុសគ្នានេះបានបង្កជាការប្រឈមមុខដាក់គ្នាក្នុងចំណោមប្រជាជននិងប្រជាជនគ្នាឯងនៅតាមបណ្ដាញសង្គមដែលអាចឈានដល់ការបែកបាក់គ្នាយ៉ាងណាសម្ដេចធិបតីបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់អាចបញ្ចេញទស្សនៈរបស់ខ្លួនបានប៉ុន្តែសូមកុំមានពាក្យពេចន៍ឈានដល់ការប្រើហិង្សាបង្កជម្លោះនិងការបែកបាក់សាមគ្គីថ្លែងក្នុងពិធីសំណេះសំណាលជាមួយអាចារ្យនីលើកទី9នៅថ្ងៃទី15ខែសីហានេះនៅវិទ្យាស្ថានជាតិអប់រំហៅកាត់ NIE សម្ដេចធិបតីថារឿងតំបន់អភិវឌ្ឍន៍ត្រីកោណមានទស្សនៈ3ប្រភេទទី1គឺអ្នកសង្ស័យបាត់បង់ទឹកដីអធិបតេយ្យភាពទី2អ្នកមិនបារម្ភនិងទី3អ្នកមិនខ្វល់ខ្វាយអ្វីទាំងអស់តែសូមកុំឲ្យបាត់បង់ទឹកដីបាត់បង់អធិបតេយ្យភាពបង្កើនការរស់នៅរបស់ប្រជាពលរដ្ឋនិងជំរុញការអភិវឌ្ឍនៅខេត្តទាំង4នៅភាគឥសាននោះឲ្យបានរីចម្រើនហើយរាជរដ្ឋាភិបាលនឹងទទួលយកទស្សនៈទី3ដែលមានពលរដ្ឋច្រើនជាងគេសូមស្ដាប់ការលើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតប៉ុន្តែកែលោវាមិនបាន20ឆ្នាំវាចាប់ផ្ដើមស្រុតពេលនេះវាមិនមែនរឿងខេត4នោះវារឿងបែកបាក់ជាតិយើងនេះជាការធ្លាក់ចុះនោះវាមិនមែនរឿងការបាត់បង់នោះគឺជាការបាត់បង់ភ័យព្រួយប៉ុន្តែកត្តាដែលបាត់បង់ភ័យព្រួយគឺការបែកបាក់ឯកភាពជាតិនេះហើយជាកត្តាដែលធ្វើឲ្យអនុបត្តិមិនមែនបាត់ទាំងអស់នោះទេព្រោះឥឡូវទៅវៃគ្នាអានឹងហើយដែលធ្វើឲ្យខ្មែរខ្សោយតែខ្ញុំនិយាយថ្ងៃនេះរឿង CLV DTA រឿងចែកឈ្នះអីយ៉ាបិចទីទីខ្ញុំទៅបញ្យល់ប៉ុន្តែអ្វីដែលសំខាន់ធ្វើអីក៏ដោយកុំឲ្យមានការបែកបាក់សាមគ្គីជាតិការបញ្ចេញទស្សនៈត្រូវមានក្របខណ្ឌមួយកុំឲ្យឈានទៅដល់ការប្រើអង្គការកັບចាក់គ្នាធ្វើឲ្យមានបញ្ហាបែកបាក់ម្នាក់ថាថ្ងៃក្រោយវាអាចបាត់ម្នាក់ទៀតមួយក្រុមទៀតថាអត់ទេមិនជឿថាបាត់មានតែឡៃកោម្នាក់ណាងរៀងខ្លួនតើចាំបាច់តឹងសរសៃករហូតដល់កັບចាក់គ្នាបច្ចុប្បន្ននេះនៅពេលដែលអនាគតទៅប៉ុន្តែកុំភ្លេចប្រយ័ត្នធ្វើឲ្យបែកបាក់បច្ចុប្បន្នអនាគតវាទូអាឡែងតែកិច្ចកັບគ្នាបែកបាក់សាមគ្គីផ្ទៃក្នុងខេត្តទាំង4លែងអភិវឌ្ឍកាន់តែដោះព្រៃទៅលែងធ្វើផ្លូវតាមប្រព័ន្ធដែរទៅឥឡូវរាជរដ្ឋាភិបាលសួរថារាជរដ្ឋាភិបាលស្ដាប់ប្រជាពលរដ្ឋពុយតាស្ដាប់ក្រុមទី1ដែលមានកង្វល់ខ្លាំងហើយទាមទារឲ្យដកចេញក្រុមទី2ក៏ច្រើនអ្នកដែលថាគ្រប់គ្រងឲ្យអភិវឌ្ឍតំបន់នឹងក៏គេថាកិច្ចសហប្រតិបត្តិការនេះរុញតទៅទៀតព្រោះគ្មានបាត់អីទេប៉ុន្តែអាចទាញអន្តរជាតិចូលមកព្រោះកន្លងទៅទាញទាំងជប៉ុនទាំងឡបងទាំង ADB ទាំងអីចូលទៅជួយបន្ថែមទៅនឹងព្រោះថាវិការជាតិយើងកណ្ដោះឬមួយក៏ក្រុមទី3បងប្អូនថាអើយកុំទៅឆ្លុះគ្នារឿងអភិវឌ្ឍតំបន់ទៅចង់ចូលមិនចូល DTA មិន DTA ទៅ CLV សំខាន់ធានាឲ្យខ្ញុំថាទៅមុខប្រទេសជាតិទឹកដីកន្លែង4ខេត្តនឹងមិនបាត់បង់អធិបតេយ្យភាពយើងមិនបាត់បង់កន្លែងនឹងកាន់តែអភិវឌ្ឍហើយសំខាន់បំផុតកុំឲ្យមានបែកបាក់ជាតិមិនថានៅក្នុងតំបន់4នៅទូទាំងប្រទេសអញ្ញែញ៉ៃខ្ញុំប្របាអូស៊ីនេះគឺជាអ្នកទី3ដែលខ្ញុំគិតថាជាអ្នកធំបំផុតច្រើនបំផុតលើលុបក្នុងប្រជាជាតិកម្ពុជាយើងបច្ចុប្បន្នស្ដាប់អ្នកណាខ្ញុំថាស្ដាប់អ្នកទី3
ជាមួយគ្នាសម្ដេចបញ្ជាក់ថារដ្ឋាភិបាលទទួលស្គាល់នូវការព្រួយបារម្ភរបស់ប្រជាពលរដ្ឋដែលភ័យខ្លាចថាកម្ពុជាបាត់បង់អធិបតេយ្យភាពបាត់បង់ទឹកដីដែលនេះជាកាតព្វកិច្ចរបស់ពលរដ្ឋក្នុងនោះក៏មានសម្ដេចផងដែរប៉ុន្តែកុំឲ្យការព្រួយបារម្ភទាំងនេះខ្លាយទៅជាការបិទប្រជាពលរដ្ឋទាំងអស់គ្នាត្រូវចូលរួមថែរក្សានិងអភិវឌ្ឍអធិបតេយ្យភាពទឹកដីកម្ពុជានៅគ្រប់ទីកន្លែងជំរុញជីវភាពពលរដ្ឋឲ្យរីកចម្រើននិងពង្រឹងសាមគ្គីភាពឯកភាពជាតិរបស់ប្រជាពលរដ្ឋនៅតាមព្រំដែនឲ្យបានរឹងមាំ។